បាទខ្ញុំបាទសូមគោរពជំរាបសួរទៅដល់ប្រិមិត្តពុកម៉ែបងប្អូនដែលតាមដាននិយមតាមដានរបណ្ដាសង្គម YouTube ទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់គ្នាបាទថ្ងៃនេះវិលជួបគ្នាជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយបាទហើយថ្ងៃនេះផងដែរខ្ញុំបាទក៏បានប៉ុណ្ណោះយកនៅអត្ថបទព័ត៌មានថ្មីថ្មីបាទនឹងរឿងរ៉ាវប្លែកប្លែកចំនួន1អត្ថបទដើម្បីលើកយកមកអានចែកជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តបាទតាមនឹងខ្ញុំបាទធ្វើការអានខ្ញុំបាទក៏សូមឲ្យប្រិមិត្តទាំងអស់គ្នាកុំភ្លេចជួយចុចនៅ Subscribe Channel របស់ខ្ញុំម្នាក់មួយផងដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានថ្មីថ្មីបាទនឹងរឿងរ៉ាវប្លែកប្លែកពីរូបខ្ញុំបាទជារឿងរ៉ាវថ្ងៃបាទហើយដែលអត្ថបទព័ត៌មានទី1នេះផងដែរបាទដែលមានចំណងជើងថាការវល់ត្រឡប់របស់សង្សារចាស់គេសូមត្រូវគ្នាវិញបាទយកប្រមអាប់យកប្រមទេប្រិមិត្តបាទប្រិមិត្តបច្ចុប្បន្នថាបារប្រឡំលោកនេះបាទមានន័យទៅជាយ៉ាងណានោះតោះប្រិមិត្តយើងមកតាមដានទាំងអស់គ្នាបាទជីវិតមនុស្សម្នាក់ម្នាក់សុទ្ធតែមានរឿងនិទានរៀងៗខ្លួនចំណែកខ្ញុំជាមនុស្សស្រីម្នាក់ដែលមានរឿងនិទានដល់វែងឆ្ងាយលើបារមនុស្សឲ្យទៀតហើយវាជាហេតុបាទទៅធ្វើឲ្យខ្ញុំខ្លាចទៅជាមនុស្សស្រីដែលបារមានញាស់បារងរូងលេងបាររាពីបបំផុតនៅក្នុងប្រសាភ្នែកមនុស្សដទៃទៀតចំណែករឿងស្នេហាទំនាក់ទំនងមនុស្សប្រុសស្រីបរិនេះរត់តែឆ្ងាយបាត់ហើយមនុស្សទេអតិទេបាត់ទៅហើយបាទជីវិតមនុស្សស្រីបាត់ដូចជាខ្ញុំបាត់នេះបាត់ទោះជាត្រូវគេបាត់ច្រណែនគេនន្ទានិយាយអត់និយាយមាត់បាត់តូចមាត់ធំនិយាយតាមបកខ្ញុំលែងជាក្បាលតែអ្វីដែលធ្វើឲ្យខ្ញុំនិយាយមិនចង់ចេញនោះគឺបារសំដីចេញពីមាត់អ្នកម្ដាយតែម្ដងនិយាយពីថាបារជួបមុខម្ដងណាក៏រអ៊ូរទាំរហូតមនុស្សស្រីស្អីបើ30បារឆ្នាំបើស្អែកស្អែកហើយនៅមិនទាន់មានសង្សារទៀតមិនដឹងជាតិនេះបារម៉ាក់មានកូនប្រសាដោយគេឬអត់និយាយតាមត្រង់មើលកូនម៉ាក់ស្រឡាញ់មនុស្សស្រីឬបារមនុស្សប្រុសកូនអាចបារប្រាប់ម៉ាក់តាមត្រង់បានម៉ាក់អាចទទួលយកបានគ្រាន់តែលើម៉ាក់និយាយខ្ញុំនេះបាទស្ទើរបាទតែសំឡប់ទាំងមរឈរតែម្ដងបាទខ្ញុំជីកូនម៉ាក់ចិត្ត30ឆ្នាំម៉ាក់បាត់នៅមិនដឹងថាកូនមរម៉ាក់ស្រឡាញ់មនុស្សប្រុសឬបាត់មនុស្សស្រីទៀតអូយចង់ឆ្អល់ចង់ឈួតស្លាប់ម៉ាក់ចិញ្ចឹមកូនបានតែរូបរាងមរម៉ាក់ម៉ាក់បារម្ភអាចចិញ្ចឹមចិត្តកូនបានទៅតែកូនមិនមែនមិនបែបនេះទេបាទអញ្ចឹងបានន័យថាកូនរកសង្សារមិនបានម៉ាក់ហាហាម៉ាក់និយាយលេងទេតែបើកូនរកមិនបានចាំម៉ាក់បាររកឲ្យបារល្អទេអុយមិនបាច់ទេមនុស្សធំហើយនៅជួយរកឲ្យទៀតកូនមិនមែនក្មេងទេរកមិនបានឬបំភ្លេចបានមិនបានម៉ាក់ខ្ញុំក៏បារស្ដាក់ស្ដាយបារសង្សារបារចូលបារទៅក្នុងបន្ទប់ទឹកបន្ទប់ទាំងបារមួម៉ៅនិងបាការលេងសើចរបស់ម៉ាក់ហើយបាគិតម្នាក់ឯងឬមានសង្សារមានតំណែងតំណងស្នេហានេះអ្នកណាថាបារមិនចង់នោះតែរោគវាមិនបានបារមិនដឹងនិយាយថាម៉េចទេឬសម្រាប់មនុស្សប្រុសស្រីដែរបារជោគជ័យដោយបារខ្ញុំមើលបារមនុស្សប្រុសលែងចង់ចូលភ្នែកហើយឬបាក៏ខ្ញុំមិនបាស្រឡាញ់មនុស្សប្រុសមែនអូទេបារមិនអាចទេព្រោះទោះបារជាបារាចំណងចំណោចាត់ខ្ញុំមិនសូវបារាចោចាត់បារាមនុស្សស្រីនិងបារាទូបីជាខ្ញុំចោចាត់ដើរលេងបាត់ជាមួយមនុស្សស្រីក៏ដោយ
ក៏ខ្ញុំមកច្បាស់នឹងប្រកាសថាបាទខ្ញុំមិនមែនជាមនុស្សបែបនេះទេបែបនេះដែរបាទវាអាចជាប្រហែលបាទជាបាទខ្ញុំរើសពេកបាទភាសាបាទអង្គាយបរិយោថាបាទមិនទាន់ជួបអ្នកមាននិស័យកថាបានឬក៏កំពុងតែរងចាំនៅណាម្នាក់បាទមិនអីទេទោះបារាជាឯកាបន្តិចក៏មិនអីដែរបើជាគូបាទកងតែជួបគ្នាទេគ្រាន់តែមិនទាន់ដល់ពេលប៉ុណ្ណោះតែមិនដឹងថាបាទមានរឿងអ្វីកើតឡើងឲ្យប្រកាសស្អែកឡើងស្រាប់តែមានអ្វីម្យ៉ាងបានផ្លាស់ប្ដូរជីវិតរបស់ខ្ញុំបាទប្រិមត្តនៅប៉ោយប៉ែតឃ្លៀងទៀតហើយប្រិមត្តបាទនៅតាមខេត្តតូនឃ្លៀងដែរទេបាទសូមជួយនៅសលៃឃ្លៀងខ្លាំងបាទសម្រាប់បណ្ដាអីសូមជាស្រ័យផងកន្លែងណាខ្លះប្រិមត្តបាទខ្ញុំក៏មិនដឹងជាមួយដែរបើមិនយកឃ្លៀងរហូតបាទមកដល់កន្លែងធ្វើការភ្លាមស្រាប់តែក្មេងៗក្រុមការងាររបស់ខ្ញុំនាំគ្នាចោមរោមនិយាយគ្នាលេងមកទៅវើមិនដឹងពេលខ្ញុំឃើញខ្ញុំភ្លាមម្នាក់ៗញញឹមញញែមដូចជាមានអ្វីម្យ៉ាងលាក់បាំងនាំគ្នាធ្វើអីនឹងអូអម្លេះអូអម្លេះអីយ៉ាបងបងឯងមានសង្សារមិនចេះប្រាប់ពួកយើងសោះស្ងាត់ស្ងាត់ឲ្យឡើងស្វិតឯងនិយាយអីនេះណែបាទក្រុមការងាររបស់ខ្ញុំក៏ហុចបរិបាច់ការធំមួយដែលបាននៅលើតុករបស់ខ្ញុំមិនដឹងបើតាំងពីពេលណាបើសោះស្អីខ្ញុំសួរទាំងញ័រតិចតិចបាទឈ្មោះលើផ្កាជាឈ្មោះរបស់បងទាំងមូលធ្វើមិនដឹងទៀតហើយគ្នាយើងប្រធានយើងមានស្នេហាហើយអេពួកឯងនេះនិយាយច្រើនណាស់នាំគ្នាបំបាយធ្វើការបាទទៅប្រយ័ត្នបាទធំប្រយ័ត្នកាត់ប្រាក់ខែបាទក្រាន់តែលើសំឡេងគំរាមរបស់ខ្ញុំភ្លាមម្នាក់ៗបាទលួចសើចបាទហើយបំបាយគ្នាធ្វើការខ្ញុំកាន់បាច់ការមើលបាទទាំងឆ្ងល់ការកូឡាបាទក្រហមហើយមានឈ្មោះខ្ញុំទៀតអ្នកណាមកលេងសើចអញមិនអីមិនដឹងខ្ជិលខ្វល់នឹងបង្កិតច្រើនខ្ញុំក៏បាទបោះការនោះបាទលើកៅអីមកខាងហើយទៅធ្វើការបន្តតែខ្ញុំដឹងថាចិត្តរបស់ខ្ញុំលែងស្ងប់ហើយបាទតាំងពីការនេះលេចមុខមកម្លេះខ្ញុំក៏ក្រោកបាត់ឡើងយកបាច់កាក់យកបាច់កានេះបាត់ចេញទៅក្រៅចៃដល់មកជួបនឹងមកមីងបាត់សំអាបាត់ក៏ស្រែកហៅមីងមានការអីហេក្មួយខ្ញុំជូនមីងណាខ្ញុំញញឹមញញែមករហូតកាមួយនេះទៅអូយស្អាតណាស់ឲ្យមីងមែនចាមិនដឹងរបស់អ្នកណាផងប្រុសនឹងប្រុងនឹងបោះចោលតែស្ដាយឃើញមីងបាត់ក៏ជូនក៏ជូនទៅវាជូនទៅចោះអ្នកបារាឲ្យគេអន់ចិត្តស្លាប់ហើយមិនអីទេយកចោះអគុណក្មួយខ្ញុំក៏ដើរបារាចាញ់តាមបារាធូចិត្តប៉ុន្តែបាទសង្គ្រាមរបស់មនុស្សបាទអណាមិកស្បារានីនៅមិនបញ្ចប់ត្រឹមប៉ុណ្ណោះទេស្អែកឡើងបាច់ការបន្តបន្តបើចេះតែផ្ញើមិនឈប់ខ្ញុំក៏ឲ្យបារាការទាំងនេះបាទទៅមិត្តរួមការងារបារាសង្តែគ្រប់គ្នារហូតគ្មានកន្លែងដាក់អូហ្វីសពោពេញដោយបាទបាច់ការនិងក្លិនឈ្ងុយបាត់ឈ្ងប់បាទស្អែកឡើងមិត្តរួមការងាររបស់ខ្ញុំរអ៊ូទៀតហើយហេបញ្ហាបាទខ្ញុំថាបងទទួលຕົកទៅខ្ញុំនេះគ្មានកន្លែងដាក់ទៀតទេនេះរាល់ថ្ងៃពេកហើយមែនហើយខ្ញុំថាអ្នកឲ្យនេះប្រកាសជាដឹងថាបងមិនយល់បារបាក់បានជាផ្ញើបាទមកមិនឈប់នេះបងមានបារ friend បកាប់មកដល់ម្នាក់ដល់ឋានៈនឹងផងហេមិនដឹងទេចង់ផ្ញើឲ្យក៏ផ្ញើទៅមិនខ្វល់ទេអ្នកណាទៅបារយករបស់មនុស្សស្អីដែលក
ំសាកមិនបរិហានចេញមុខអញ្ចឹងបិទរោងការងារម្នាក់ដល់លាន់មាត់អូយម្ដងនេះមានសបុតឯណាបាទខ្ញុំក៏យកមកហែកអាបាទទាំងចង់ដឹងអត្តន័យសបុតគឺខ្ញុំពិតជាចង់បាទសម្រាប់អាអ្នកបាទភញាមកណាស់សួស្ដីស្រីស្អាតរបស់ខ្ញុំហេតុអ្វីមិនទទួលយកការទៅបាទមិនទទួលបាទមិនទទួលណាខ្ញុំនឹងបារភញ្ញាឲ្យរាល់ថ្ងៃរហូតដល់នាងពលបាក់ខ្លឹមការនេះបារជាមិនខានស្រឡាញ់ណាពីប្រុសស្អាតហើយអារោគចិត្តឯងនៅឯណាយើងចង់សំឡប់ឯងណាបាទចិត្តត្រជាក់ត្រជាក់បងបារនេះនិស័យបារតែម្នាក់នេះបារតាមដានបងអាចបងទេបានជាដឹងរឿងបងបាទបែបនេះបើបងនិយាយស្រីអើនិយាយបើស្រីបើអាក្រក់អាក្រក់បើតិចគេតាមបើធ្វើបាបផងណាខ្ញុំធ្វើមុខបើជូរទាំងបារាមានអារម្មណ៍បើខ្លាចពិតមែនស្អែកឡើងការនៅតែបន្តផ្ញើមកម្ដងទៀតរួមទាំងបើសម្បត់មួយច្បាប់បើដូចដើមចង់ជួបខ្ញុំណាស់មែនទេមិននិយាយតាំងពីដំបូងល្អណាស់ល្ងាចនេះយើងជួបគ្នានៅហាងកាហ្វេចិត្តកន្លែងធ្វើការយើងទៅចុះមនុស្សប្រុសសង្ហាដែលកាន់ការកលាបក្រហមមកនឹងរងចាំនាងបរិនៅទីនោះប្រយ័ត្នខ្លួនផងណារៀនហៅទឹកឲ្យហើយទៅប្រយ័ត្នលងនឹងបរិមົນស្នេហ៍ប្រុសស្អាតដូចជាខ្ញុំបាទខ្ញុំញីក្រដាស់នៅបរិនឹងដៃរួចដើរចេញទៅចង់លេងមែនតែនហើយតើបានតើកំដរបានស្គាល់ខ្ញុំតិចពេកហើយទៅដឹងបាទអូខេប្រិមត្តអត្ថបទព័ត៌មាននេះក៏មានតែប៉ុណ្ណឹងទេបើអញ្ចឹងតែខ្ញុំបាទក៏សូមបញ្ចប់អត្ថបទព័ត៌មានទាំងអស់នេះតែត្រឹមហ្នឹងបាទតែមុននឹងបញ្ចប់ខ្ញុំបាទក៏សូមទៅធ្វើការខន្តីអភ័យទោសបាទរកការខ្ញុំមកធ្វើការថាទីបាយទៅពេលសំណៃលោកបាទឬក៏តខខ្វះខាតមិនសំរងត្រង់ចំណុចមួយណាក្តីខ្ញុំបាទក៏សូមឲ្យប្រិមត្តពុកម៉ែបងប្អូនទាំងអស់គ្នាអភ័យទោសដល់រូបខ្ញុំបាទផងបាទអូខេខ្ញុំបាទក៏សូមបញ្ចប់តែត្រឹមហ្នឹងបាទសូមអរគុណនិងសូមគោរពលា